បាទសួស្តីអ្នកនរគ្នាបាទថ្ងៃនេះខ្ញុំមកលើកយកវីដេអូមួយស្ដីពីដំណោះស្រាយក្នុងករណីដែលយើងភ្លេចលេខកូដសម្ងាត់នៅពេលដែលយើងដាក់ Protect Seed បាទអញ្ចឹង Protect Seed គឺយើងដាក់នៅពេលដែលយើងចង់ការពារទិន្នន័យនៅក្នុងកាឡាបាទជាទូទៅនៅពេលដែលយើងចង់ការពារទិន្នន័យនៅក្នុងកាឡាគឺយើងត្រូវចូលមកកាន់ Protect Seed ហើយយើងជ្រើសការកំណត់ផ្សេងផ្សេងមកហើយយើងដាក់លេខកូដសម្ងាត់ឡើងនេះឧទាហរណ៍ថាខ្ញុំដាក់លេខកូដសម្ងាត់1 2 3អូខេហើយដាក់លេខកូដសម្ងាត់1 2 3ហើយអូខេបាទពេលនោះគឺទិន្នន័យនៅក្នុងទិន្នន័យរបស់យើងគឺមិនត្រូវបានកែកើតទេបាទកែបានទេទិន្នន័យហ្នឹងអញ្ចឹងដើម្បីកែបានគឺត្រូវតែយើងដោះ unprotected seed ចេញវិញបាទគឺមានន័យថានៅពេលដែលយើងចង់កែវាគឺយើងត្រូវដោះវាតែមកយើងបញ្ចូលលេខសម្ងាត់ដែលយើងបានដាក់គឺ1 2 3ហើយអូខេពេលនោះគឺយើងអាចកែបានទិន្នន័យរបស់យើងអាចកែបានប៉ុន្តែក្នុងករណីដែលយើងដាក់លេខកូដសម្ងាត់ឧទាហរណ៍1 2 3នេះអូខេ1 2 3នេះអូខេនៅពេលដែលយើងដាក់លេខកូដសម្ងាត់ទៅគឺស្រាប់តែចៃដន្យគឺយើងភ្លេចលេខកូដសម្ងាត់នឹងភ្លេចលេខកូដបាត់ហើយបាទអញ្ចឹងករណីយើងដាក់លេខកូដខុសពីនឹងគឺយើងមិនអាចបើកបានទេអញ្ចឹងក្នុងករណីដែលយើងភ្លេចលេខកូដសម្ងាត់មិនថាត្រូវដោះវាយ៉ាងម៉េចបាទអញ្ចឹងដើម្បីកែទិន្នន័យគឺយើងត្រូវការដោះវាអញ្ចឹងដល់ពេលយើងអត់ចាំលេខកូដសម្ងាត់នឹងយើងក៏មិនអាចកែទិន្នន័យនេះបានដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបនៃការដោះលេខកូដសម្ងាត់ចេញវិញបាទអញ្ចឹងកុំឲ្យខាតពេលវេលារបស់យើងចូលទៅកាន់មេរៀនរបស់យើងតែម្ដងបាទក្នុងករណីដែលយើងភ្លេចលេខកូដសម្ងាត់ថាតើត្រូវដោះរបៀបម៉េចបាទយើងភ្លេចលេខកូដសម្ងាត់វាបាទអញ្ចឹងរបៀបនៃការដោះគឺអ្នកនរគ្នាត្រូវចូលទៅកាន់សម្រាប់បាទអ្នកនរគ្នាត្រូវទៅរកឯកសាររបស់យើងឯកសារមាញ់មាញ់ហ្នឹងបាទបាទឯកសារមាញ់ខ្ញុំដាក់ក្នុង document ណានេះខ្ញុំដាក់ unlock password ឈ្មោះរបស់វាទៅពេលយើងបើកមកបាទអញ្ចឹងវាជាប់ហើយជាប់លេខកូដហើយបើយើងចង់ដោះវិញក៏វាជាប់លេខកូដដែរហើយយើងខ្លិចលេខកូដនេះទៅហើយអញ្ចឹងរបៀបនៃការដោះគឺអ្នកនរគ្នាត្រូវបាទឡើងណាបាទអ្នកនរគ្នាត្រូវកែ file វាបាទកែ extension បាទនេះកែខាងនេះកែ file excel ទៅជា file zip អញ្ចឹងអ្នកនរគ្នាក៏ rename វាបាទដើម្បីឲ្យវាចេញអា extension ហ្នឹងគឺអ្នកនរគ្នាត្រូវទៅកាន់កន្លែងមួយ view ហើយយើងដាក់ទីកន្លែង file name extension បើមិនយើងដោះចេញវិញបាទគឺវាអត់មាន extension ហ្នឹងអញ្ចឹងអ្នកនរគ្នាត្រូវ view ហើយ data file name extension ដាក់សញ្ញា tick វាមកតទៅមកទៀតនេះអ្នកនរគ្នាត្រូវកែកន្លែង HLSX ជា file របស់ Word ហ្នឹងឲ្យ Excel ហ្នឹងអ្នកនរគ្នាត្រូវកែចេញបាទ tick មកស្ដាប់មកយកពាក្យថា rename បាទតទៅមកទៀតអ្នកនរគ្នាត្រូវលុបចេញហើយកែវាទៅជា file zip គឺនេះដាក់ file zip នេះមកហើយយើង enter បាទចឹងនិយាយឃើញថា file ហ្នឹងវាបានផ្លាយទៅជា file zip ហើយ file zip អញ្ចឹងដើម្បីដោះវាបាទដើម្បីដោះហ្នឹងគឺអ្នកនរគ្នាគ្រាន់តែចុចបើក file ហ្នឹងមកចុចបើកបាទតទៅមកវាជួយកាត់កន្លែង RAR file របស់យើងបាទអញ្ចឹង file នេះនៅពេលយើងចុចបើកវាគឺបញ្ចេញផ្ទាំងនេះឲ្យយើងបាទផ្ទាំងហ្នឹងគឺគ្រូវាសិនមកតទៅទៀតតទៅមកទៀតគឺអ្នកនរគ្នាត្រូវចូលទៅកាន់ folder មួយដាក់ថា HL នេះនេះ HL បើកវាតទៅមកទៀតអ្នកនរគ្នាចូលទៅ folder បន្តទៀតឈ្មោះថា worksheet នេះ worksheet បាទចុចបើកវាមកបាទនេះ
តមកអ្នកមាននឹងឃើញ file មួយវាដាក់ថា zip1.html ហើយនឹងអញ្ចឹងអ្នកទាំងគ្នា copy វាមកបាទទាញវាមកក្រៅមក copy វាទៅបាទដាក់នេះ copy វាចេញមកក្រៅមកទាញតែគាត់គេថាចុចមកឆ្វេងជាប់ទាញចុះក្រោមមកទាញមកក្រៅមកវាបានណាបាទអញ្ចឹងដល់ពេលដែលបានファンនេះអ្នកនរទាំងគ្នាគាត់នឹងคลิกមកស្ដាប់ហើយយកពាក្យថា edit edit បន្តមកទៀតអ្នកត្រូវអ្នកនរទាំងគ្នាត្រូវទៅលុបកន្លែង code របស់វាកន្លែង protect បាទកន្លែងបណ្ណាបើថាបបាក់រូបពេកគឺអ្នកនរទាំងគ្នាត្រូវទៅកន្លែង file ចុចកន្លែង file នេះមកបន្តមកទៀតវាយពាក្យថា pro រួចយើងចុចពាក្យថា find next បាទនេះវាឃើញនៅក្រោមនេះនៅក្រោមបាទ find next នេះគឺអ្នកទាំងអស់គ្នាត្រូវ select នេះ select ចាប់ពីកន្លែង seed នេះមកបាទ select ជាចុះក្រោមមករហូតមកដល់នេះមកដល់ section បាទនេះមកដល់ពាក្យថា section អូ scenery scenery នេះនេះកន្លែងនេះណាបាទលុបមកដល់ត្រឹមកន្លែងលុបដល់ត្រឹមកន្លែងនឹងមកបាទលុបដល់ត្រឹមកន្លែងនឹងតែគាត់លុបចេញមកលុបកន្លែងនឹងចេញបាទលុបចេញបាទតំទីនអ្នកបងប្អូនគាត់តែ save មកបាទ save file នឹងហើយបិទវាហើយបន្តមកទៀតអ្នកអ្នកទាំងនេះបើកកន្លែង file នេះដដែលប្អប់តាមកម្មវិធីនឹងហើយយើងទាញចូលមកវិញចូលក្នុងនេះបាទតោះមកចុច OK បាទចុច OK ហើយអ្នកនរគ្នាបើកបិទវាមកវិញមកហើយអ្នកនរគ្នាទៅកែនេះកែនេះទៅជា file excel វិញគឺគំទុយ extension របស់វាគឺ hlsx កែមក file excel វិញមកคลิกមកស្ដាំហើយយកពាក្យថា rename បាទតោះមកយើងកែវាដាក់ថា hlsx គេធ្វើ enter ណាពេលនោះវាចេញមកជា file ចេញមកជា file excel វិញហើយចុចបើកវិញមកបាទហើយយើងកែមកបាទហ្នឹងអាចកែបានបាទអាចកែបានណាបាទនេះគឺជាដំណោះស្រាយមួយទាក់ទងទៅនឹងក្នុងកម្មវិធីដែលយើងលេខកូដសម្ងាត់ថាតើត្រូវដោះដូចម្ដេចដូចម្ដេចអញ្ចឹងនេះគឺជាវីដេអូមួយទាក់ទងទៅនឹងដំណោះស្រាយទាក់ទងនឹងការដោះស្រាយបញ្ហានៅពេលដែលយើងលេខកូដសម្ងាត់បាទក្នុងវីដេអូនេះគឺចប់តែប៉ុណ្ណឹងបាទសូមអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងគ្នាបាទសូមកុំភ្លេចចុច Subscribe និងសញ្ញារូបដឹងលើ Channel Amazing Office Learning បាទដើម្បីទទួលបានចំណេះដឹងទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Microsoft Office បាទសូមអរគុណសូមជម្រាបលា